بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ថ្ងៃនេះយើងចូលដល់មេរៀនថ្មីមួយទៀតរបស់យើងគឺនាយកអំពីក្រិតក្រមច្បាប់ចំពោះអ្នកដែលបោះបង់សម្រាប់យ៉ាងយើងនឹងហៅថាសម្រាប់យ៉ាងគឺជាកាតព្វកិច្ចរបស់អ្នកមូស្លីមប្រុសស្រីដែលមានអាយុពេញវ័យដឹងក្តីគ្រប់លក្ខខណ្ឌគឺសម្រាប់យ៉ាងជាកាតព្វកិច្ចរបស់ខ្លួនព្រោះនេះគឺជាអ្វីដែលយើងទទួលស្គាល់ថាសាសនាអ៊ីស្លាមជាសាសនាដែលអល់ឡោះជាម្ចាស់ជ្រើសរើសឲ្យយើងហើយនៅក្នុងសាសនាអ៊ីស្លាមដែលជាលក្ខខណ្ឌគឺត្រូវតែប្រតិបត្តិសម្រាប់យ៉ាងក្នុងមេរៀនកន្លងមកយើងក៏ដឹងដែរថាពេលដែលអល់ឡោះជាម្ចាស់បញ្ចុះកាតព្វកិច្ចសម្រាប់យ៉ាងមកគឺមិនមែនបញ្ចុះមកដោយវ៉ាហីដោយក្រិតក្រមច្បាប់ផ្សេងផ្សេងតាមរយៈយីប្រអែលផ្ដល់ឲ្យនបីយើងមូហាម៉ាឌុនសូសឡាមទេតែផ្ទុយទៅវិញអល់ឡោះបានឲ្យយីប្រអែលនាំនបីយើងមូហាម៉ាឌុនសូលឡោះអាឡៃហ៊ីសឡាមទៅទទួលសម្រាប់យ៉ាងដោយផ្ទាល់ជាមួយនឹងអល់ឡោះជាម្ចាស់នៅលើមេឃចន្ទទី7ផុតមេឃចន្ទទី7ទៅទៀតអញ្ចឹងនេះបង្ហាញអំពីសារៈសំខាន់ឬក៏អត្តមភាពរបស់សម្រាប់យ៉ាងហើយយើងក៏ឃើញផងដែរថាការងារដំបូងឬក៏កិច្ចការដែលអល់ឡោះជាម្ចាស់នឹងកាត់ក្តីទៅលើខ្ញុំរបស់អល់ឡោះដំបូងគេនៅថ្ងៃគីយ៉ាម៉ាត់សម្រាប់ទង្វើទាំងអស់អ៊ីបាដាទាំងអស់គឺសម្រាប់យ៉ាងដោយយោងតាមហាឌីសរបស់រ៉ាស៊ូលុលឡោះសាឡាមដែលលោកបានមានប្រសាសន៍ថាអ៊ីនអវលមាយូហាសាប៊ូប៊ីហិលអាប់ឌូយោមលគីយ៉ាមាមីនអាម៉លីហ៊សាឡាតូហូហ្វអ៊ីនសាលូហាត់ហ្វកតអហ្វឡាហាវ៉អានជាហាវ៉អ៊ីនហ្វសាដាត់ហ្វកតខោបាវ៉ខាសិរ៉ាមានន័យថាជាការពិតណាស់ការងារដំបូងឬក៏កិច្ចការដំបូងដែលគេនឹងវិនិច្ឆ័យទៅលើខ្ញុំរបស់អល់ឡោះជាម្ចាស់នៅថ្ងៃគីយ៉ាម៉ាត់គឺសម្រាប់យ៉ាងរបស់បុគ្គលនោះប្រសិនបើសម្រាប់យ៉ាងរបស់គាត់ត្រឹមត្រូវគឺបុគ្គលនោះនឹងជោគជ័យមានទទួលបានផលបុណ្យពីអល់ឡោះហើយនឹងទទួលបាននូវអ្វីដែលគាត់បងប្រាថ្នាហើយផ្ទុយទៅវិញប្រសិនបើបុគ្គលនោះឬក៏ការប្រតិបត្តិសម្រាប់យ៉ាងរបស់គាត់នោះខុសគឺគាត់ប្រកាសជាខាតបងមានមិនបានផលបុណ្យពីអល់ឡោះហើយនឹងបរាជ័យចង់សម្ដៅទៅលើថាទទួលនឹងបាបកម្មដែលខ្លួនបានសាងខុសនៅអ្វីដែលអល់ឡោះជាម្ចាស់ចង់បានអញ្ចឹងតាមរយៈនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាសម្បះយ៉ាងគឺមានឧត្តមភាពណាស់អញ្ចឹងអ្នកដែលបោះបង់នៅឧត្តមភាពនេះគឺអ្នកនោះត្រូវតែទទួលនឹងបាបកម្មដ៏ធ្ងន់ធ្ងរចឹងហើយបានជាអ៊ុលម៉ាលើកឡើងថាបុគ្គលណាហើយដែលបោះបង់សម្បះយ៉ាងដោយប្រឆាំងនឹងភាពចាំបាច់របស់សម្បះយ៉ាងគឺបុគ្គលនោះនឹងคล้ายទៅជាកាហ្វីរคล้ายទៅជាអ្នកដែលបោះបង់សាសនាអ៊ីស្លាមដោយខ្លួនឯងចេញចាក់ចេញពីសាសនាអ៊ីស្លាមមូលហេតុអីពីព្រោះថាគាត់បានភូតកុហកទៅលើអល់ឡោះជាម្ចាស់ហើយនឹងរ៉ាស៊ូលរបស់ទ្រង់ហើយនឹងទេសនាឯកភាពរបស់អ្នកមូស្លីមទាំងអស់មានន័យថាអល់ឡោះជាម្ចាស់បានប្រោសសម្បះយ៉ាងចឹងកាលណាគាត់បោះបង់សម្បះយ៉ាងគាត់ចាត់ទុកថាសម្បះយ៉ាងមិនមែនជាកាតព្វកិច្ចរបស់គាត់អានឹងធ្ងន់ណាស់គណក្នុងពេលដែលគាត់ភូតកុហកទៅលើអល់ឡោះមានន័យថាអល់ឡោះឲ្យសម្បីយ៉ាងគាត់បែរទៅថានឹងមិនមែនជាកាតព្វកិច្ចរបស់គាត់ដោយឡែកចំពោះអ្នកដែលបោះបង់សម្បីយ៉ាងប៉ុន្តែដោយភាពប្រងើយកន្តើយឬក៏ខ្ជិលច្រអូសចំពោះការប្រតិបត្តិសម្បីយ៉ាង
ទស្សនៈឧលាម៉ាបានលើកឡើងថាចំណុចនេះក៏បង្ហាញប្រាប់ថាបុគ្គលនោះនឹងคล้ายទៅជាអ្នកកាហ្វេដែរប្រសិនបើគាត់បោះបង់ទាំងស្រុងតែម្ដងមានន័យថាមិនសម្រេចយ៉ាងសោះតែសម្រាប់អ្នកដែលសម្រេចយ៉ាងខ្លះអត់ខ្លះអានឹងជារឿងមួយស្រាលជាងអ្នកដែលបោះបង់សម្រេចយ៉ាងទាំងស្រុងតែម្ដងដែលយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ុបហានវ៉តាឡាដែលទ្រង់បានមានបន្ទូលនៅក្នុងកូរអានថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមហ្វអ៊ីនតាប៊ូវ៉ាអកមុសសាឡាតវ៉ាអាតុសកាតហ្វអ៊ីខ្វានុគុំហ្វីឌីនមានន័យថាប្រសិនបើពួកគេសារភាពកំហុសតើបាត់ហើយពួកគេបានប្រតិបត្តិសម្បះយ៉ាងហើយបានបរិច្ចាគទានហ្សាកាត់គឺពួកគេនឹងក្លាយទៅជាពុះមួយរបស់អ្នកនៅក្នុងសាសនាគឺសាសនាឥស្លាមចឹងនៅក្នុងហយ័តនេះគឺបង្ហាញប្រាប់ថាប្រសិនបើបុគ្គលនឹងមិនសម្បះយ៉ាងទេដោយលើកឡើងករណីខាងដើមគឺគាត់មិនមែនត្រូវចាត់ទុកជាពុះមួយនៅក្នុងសាសនាឥស្លាមទេធ្ងន់ធ្ងរណាស់មិនមែនជារឿងមួយស្រាលទេហើយហាឌីសនប៊ីយើងមូហាម៉ាត់ទុនសាឡាមជាច្រើននៅក្នុងនោះលោកបានមានប្រសាសន៍ថាអលអាហដុលឡាធីបៃណណាវ៉បៃណហុមអសឡាហ្វាម៉ាន់តារកាហាហ្វាកាត់កាហ្វាមានន័យថាកិច្ចសន្យារវាងពួកយើងរវាងយើងហើយនឹងអ្នកមូស្លីមគឺការប្រតិបត្តិសម្បះយ៉ាងបុគ្គលណាហើយដែលបោះបង់សម្បះយ៉ាងគឺបុគ្គលនោះនឹងក្លាយទៅជាកាហ្វេតនឹងអល់ឡោះស្វាជាម្ចាស់ហើយនឹងប្រសាសន៍របស់នប៊ីយើងមួយទៀតផងដែរថាអ៊ីនណបៃណរ៉ៃយូលីវ៉បៃណស៊ីរគីវ៉លគូហ្វ្រីតរកសឡាមានន័យថាជាការពិតណាស់ការញែករវាងបុគ្គលម្នាក់ហើយនឹងប្រការសេរិកនិងប្រការមរតកចេញពីអ៊ីស្លាមនោះគឺការបំបង់សម្បះយ៉ាងមានន័យថាបើបុគ្គលម្នាក់គាត់ចង់ខ្លាយជាអ្នកដែលមានជំនឿគាត់ទៅប្រតិបត្តិសម្បះយ៉ាងតែប្រសិនបើគាត់បោះបង់សម្បះយ៉ាងគាត់នឹងក្លាយទៅជាអ្នកដែលមិនមានជំនឿនឹងអល់ឡោះស៊ុបហានវ៉ាតាទេដោយឡែកប្រសិនបើបុគ្គលនោះគាត់សម្បះយ៉ាងខ្លះមានពេលខ្លះគាត់ទៅសម្បះយ៉ាងតែពេលខ្លះគាត់បោះបង់សម្បះយ៉ាងឬក៏គាត់អាចថាជាឧទាហរណ៍ថាគាត់សម្បះយ៉ាងមួយថ្ងៃមួយយប់វាមាន5វត្តូគាត់អាចសម្បះយ៉ាង2 3វត្តូគាត់បោះបង់2 3វត្តូជាងក្នុងករណីនេះគាត់អត់ទាន់ក្លាយទៅជាអ្នកដែលកាហ្វេតទេប្រសិនបើគាត់មិនបោះបង់ 100% នៃសម្បះយ៉ាងនោះដោយយោងតាមប្រសាសន៍របស់រ៉ាស៊ូលឡោះសាឡាមដោយសូត្រអំបញ្ញមិញដែលថាលើកលែងតែអ្នកបោះបង់សម្បះយ៉ាងតែម្ដងអានឹងគឺចាត់ទុកទៅជាអ្នកដែលកាហ្វេតនឹងអល់ឡោះជាម្ចាស់បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់យើងឃើញថាអ៊ូឡាម៉ាលើកឡើងអំពីប្រការដែលលែងសម្បះយ៉ាងរវាងអ្នកលែងសម្បះយ៉ាងហើយនិងអ្នកដែលប្រតិបត្តិសម្បះយ៉ាងគឺខុសគ្នារវាងជំនឿតែម្ដងមានន័យថារវាងអ្នកមានជំនឿនិងអ្នកអត់ជំនឿជាងខាងក្រោមនេះខ្ញុំសូមអានឬក៏សូមលើកឡើងអំពីការបកស្រាយរបស់អ៊ូឡាម៉ាជុំវិញបញ្ហារឿងបោះបង់សម្បះអ្នកដែលបោះបង់សម្បះយ៉ាងនេះដែរដែលគាត់លើកឡើងអំពីទស្សនៈរបស់អ៊ូឡាម៉ាមួយមួយហើយភ្ជាប់មកជាមួយនឹងផោះតាងក៏ដូចជាប្រកាសផ្សេងផ្សេងឬក៏កិច្ចការសាសនាផ្សេងផ្សេងដែលពាក់ព័ន្ធនឹងអ្នកដែលអត់លែងសម្បះយ៉ាងនេះទី1គឺអ៊ូឡាម៉ាបានលើកឡើងថាអ្នកដែលលែងសម្បះយ៉ាងឬក៏ក្នុងមេសអាឡាស់នេះអ្នកដែលលែងសម្បះយ៉ាងនេះគឺជាមេសអាឡាស់មួយដែលធ្ងន់ធ្ងរណាស់សម្រាប់អ្នកដែលលែងសម្បះយ៉ាងគឺវាមានការខិលាបគ្នារវាងអ៊ូឡាម៉ាត្រង់ចំណុចថាបុគ្គលដែលលែងសម្បះយ៉ាងតើគាត់ចេញពីសាសនាអ៊ីស្លាមឬក៏គាត់
សាងបាបកម្មមួយក្នុងចំណោមបាបកម្មដ៏ធំវាហៅថាកាហ្វៀរប៉ុន្តែមិនមែនកាហ្វៀរចេញពីសាសនាអ៊ីស្លាមទេនោះក្នុងនោះគឺដូចជាអ៊ីម៉ាមអាហ្មាត់នៅក្នុងទេសនារបស់លោកថាអ្នកដែលលែងឬបោះបង់សម្បះយ៉ាងគឺគាត់នឹងក្លាយទៅជាកាហ្វៀរចេញពីសាសនាអ៊ីស្លាមហើយហូកុំវាគឺមិនអាចទុកឲ្យគាត់មានជីវិតបានទេប្រសិនបើគាត់មិនសារភាពកំហុសហើយវិលទៅប្រកបប្រតិបត្តិសម្បះយ៉ាងឡើងវិញដែលយើងតាមប្រទេសនៅពីខាងដើមណាអ្នកដែលកិច្ចសន្យាគឺអ្នកដែលលែងសម្បះយ៉ាងនឹងកាហ្វៀរនៅពីថាត្រង់ថាច្បាស់តែម្ដងដែលឡែកនៅក្នុងទេសនាអ៊ីម៉ាមអប៊ូហានីហ្វាអ៊ីម៉ាមម៉ាលីគីនិងអ៊ីម៉ាមសាហ្វអ៊ីចាត់ទុកថាអ្នកដែលលែងសម្បះយ៉ាងនឹងคล้ายទៅជាអ្នកបំពេញទៅលើច្បាប់របស់អល់ឡោះតែមិនទាន់คล้ายទៅជាកាហ្វៀរទេធ្លាក់ចូលកាហ្វៀរធំទេប៉ុន្តែគេនៅត្រង់ថាតើច្បាប់ត្រូវកំណត់លើបុគ្គលនេះមានដាក់ទណ្ឌកម្មបុគ្គលនេះដោយរបៀបណាគឺចាត់ទុកថាអ្នកដែលអានេះសម្រាប់ទស្សនៈអ៊ីម៉ាមទាំង3អប៊ូហានីហ្វាអ៊ីម៉ាមម៉ាលីគីអ៊ីម៉ាមម៉ាលីគីនិងអ៊ីម៉ាមសាហ្វអ៊ីនេះគឺចាត់ទុកថាជាអ្នកដែលមិនទាន់ខ្លាយជាកាហ្វៀរទេចេញពីអ៊ីស្លាមទេប៉ុន្តែគាត់ខ្លាយជាអ្នកដែលបំពេញច្បាប់ដ៏ធ្ងន់ធ្ងរបំផុតនៃច្បាប់របស់អល់ឡោះអញ្ចឹងអ៊ីម៉ាមសាហ្វអ៊ីក៏យល់ថាអ្នកនេះបើសិនជាមិនព្រមតើបាត់សុំទោសពីអល់ឡោះតើបាត់មានន័យថារំលឹកគាត់ចំនួន3ដងថ្នាក់ដឹកនាំរំលឹកគាត់ឲ្យសម្បីយ៉ាងម្ដង2ដង3ដងបើគាត់អត់ប្រតិបត្តិទេតាមទស្សនៈរបស់អ៊ីម៉ាមសាហ្វអ៊ីថាមិនអនុញ្ញាតឲ្យគាត់មាននៅលើផែនដីនេះទេសម្រាប់ចៅលដែលដោយឡែកអ៊ីម៉ាមអប៊ូហានីហ្វាក៏អត់ថាជាងទេណាពួកអ៊ីម៉ាមម៉ាលីគីអ៊ីម៉ាមសាហ្វអ៊ីទស្សនៈឯកភាពគ្នាដោយឡែកអ៊ីម៉ាមអប៊ូហានីហ្វាថាអត់សម្រាប់ទេប៉ុន្តែជាលក្ខណៈនៃការដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងររហូតដល់គាត់ងាកមករកសម្បីយ៉ាងវិញអញ្ចឹងអ្នកទាំងអស់គ្នាលើកឡើងនេះគឺសិតតែចំណុចមួយគត់ដែលថាបុគ្គលនោះគឺនឹងคล้ายទៅជាមួយចេញពីអ៊ីស្លាមមួយមិនទាន់ចេញពីអ៊ីស្លាមប៉ុន្តែមិនអនុញ្ញាតឲ្យគ្មានការសម្បិយយ៉ាងទេត្រូវតែសម្បិយយ៉ាងបើមិនអញ្ចឹងនេះគឺសម្លាប់ចោលតដែលអញ្ចឹងនេះគឺមិនមែនជារឿងមួយស្រាលទេតកទៅនឹងបញ្ហាសម្បិយយ៉ាងនេះគឺធ្ងន់ណាស់ណាធ្ងន់ណាស់មិនមែនជារឿងមួយស្រាលនោះទេហើយប្រសិនបើយើងមើលទៅលើហាទេសរបស់រ៉ាស៊ូលុលឡោះសុលឡាឡាំជាច្រើនផ្សេងទៀតដែលបង្ហាញប្រាប់ថាសម្បិយយ៉ាងបើមានសម្បិយយ៉ាងគឺចាត់ទុកជាបុគ្គលនោះជាក្រុមជាបព្វពួករបស់អ្នកដូចគ្នាហាទេសដែលនាំមកដោយអូហ្វអ៊ីប៊ូម៉ាលិករ៉ាឌីយ៉ាឡោះអាន់ហ៊ូគាត់ថាអានណនប៊ីសុលឡាឡាហ៍សាឡាមកាលាខ្យារូអ៊ីមមតិគុំអលឡាឌីនទុហ៊ីប៊ូនហុំវយុហ៊ីប៊ូនគុំវយុសលូនអាឡៃគុំវទុសលូនអាឡៃហ៊ីមវសារាអ៊ីមមតិគុំអលឡាឌីនទុបរីឌូនហុំវយុបរីឌូនគុំوتلعنونهم ويلعنونكم كلا يا رسول الله افلا ننابذهم بالسيف قال لا ما اقاموا فيكم الصلاه មានន័យថាថ្នាក់ដឹកនាំអ៊ីម៉ាស់របស់អ្នកដែលល្អបំផុតគឺជាអ៊ីម៉ាស់គឺជាថ្នាក់ដឹកនាំដែលពួកអ្នកស្រឡាញ់ពួកគាត់ហើយពួកគាត់ក៏ស្រឡាញ់ពួកអ្នកដែរមានន័យថាកូនចៅស្រឡាញ់មេហើយមេក៏ជាអ្នកស្រឡាញ់កូនចៅដែរហើយពួកគាត់ជាអ្នកដែលសលវ៉ាតសុំទូអើពីអល់ឡោះឲ្យអ្នកដែលនៅក្រោមអវ៉ាតរបស់គាត់ហើយពួកអ្នកក៏សុំសលវ៉ាតឲ្យពួកគាត់មានន័យថាអ្នកដែលនៅក្រោមអវ៉ាតក៏សុំទូអើឲ្យថ្នាក់ដឹកនាំនេះគឺជាថ្នាក់ដឹកនាំដែលល្អដែលនបីយើងមុហម្មាត់សុលឡាមបញ្ជាក់ប្រាប់ថាបុគ្គលនេះបុគ្គលដែលល្អដោយឡែកថ្នាក់ដឹកនាំអាអ៊ីម៉ាស់របស់អ្នកដែលមិនល្អផ្ទុយពីទី1នេះគឺអ្នកណាហើយដែលពួកអ្នកមិនពេញចិត្តនឹងគាត់ហើយពួកគាត់ក៏មិនពេញចិត្តនឹងពួកអ្នក
ហើយពួកអ្នកតែងតែសុំដាក់បណ្ដាសុំព្រះអម្ចាស់ដាក់បណ្ដាសាដល់ពួកគាត់ហើយពួកគាត់ក៏សុំដាក់បណ្ដាសាមកលើពួកអ្នកវិញដែរចង់និយាយថាថ្នាក់ដឹកនាំនិងកូនចៅគឺមិនស៊ីគ្នាណាសុំព្រះអម្ចាស់បំផ្លាញគ្នាទៅវិញទៅមកអានឹងមិនមែនថ្នាក់ដឹកនាំដែលល្អទេដែលនប៊ីបញ្ជាក់ប្រាប់ពេលនឹងបណ្ដាសាហាបតសួរថាយ៉ារ៉ាស៊ូលអល់ឡោះបើវាអញ្ចឹងនេះតែយើងអាចបំបែកពួកគាត់ដោយប្រើដាវបានទេមានឯសម្លាប់តែដឹកនាំពេលហ្នឹងក៏ឡានប៊ីបានហាមថាឡាដាច់ខាត់អត់មានប៉ះពាល់ទេម៉ាកមូហ្វីគុំអសឡាដរាបណាថ្នាក់ដឹកនាំនោះគាត់នៅតែជាអ្នកប្រតិបត្តិសម្បីយ៉ាងគឺគាត់នៅជាអ្នកអ៊ីស្លាមដដែលអញ្ចឹងមានន័យថាបង្ហាញប្រាប់ថាទោះបីដល់កម្រិតណាក៏ដោយថ្នាក់ដឹកនាំគាត់មិនធ្វើអីគាត់ខុសរបស់គាត់នឹងអល់ឡោះជាម្ចាស់តែឲ្យតែគាត់ប្រតិបត្តិសម្បីយ៉ាងគាត់នៅតែជាអ្នកដឹកនាំដែលយើងត្រូវតែប្រតិបត្តិតាមដដែលនេះជាការព្រមានរបស់រ៉ាស៊ូលឡោះសឡាមទៅលើសាវ័តដែលដាច់ខាត់មិនឲ្យធ្វើអ្វីទាំងអស់ព្រោះថ្នាក់ដឹកនាំជាកំហុសរបស់គាត់នឹងអល់ឡោះតែបើគាត់នៅតែជាអ៊ីស្លាមសម្បីយ៉ាងគាត់នៅជាអ៊ីស្លាមគឺត្រូវតែតអត់គាត់យោងតាមហាឌីសមួយទៀតផងដែរដែលអ៊ូបាដាអ៊ីប៊ីនសមីររ៉ាឌីយ៉ាឡោះអាន់ហូគាត់ក៏បាននិយាយថាអោសនារ៉ាស៊ូលឡោះសឡឡោះអាឡៃវ៉ាសឡាំឡាទុស្រីគូប៊ីឡាហ៊ីស៊ៃអាវ៉ាឡាតតរូគុសសឡាហ៍អំដានហ្វាម៉ាន់តារកាហាអំដានមូតាអំមីដានហ្វកតខរជាមីណាលមីលាជាអ៊ូបាដាសមាតគាត់ថានប៊ីសសឡាំលោកបានមានប្រសាសន៍ថាអ្នកកុំសេរិកពួកអ្នកមិនត្រូវប្រតិបត្តិសេរិកនឹងអល់ឡោះនៅប្រការណាមួយទេហើយពួកអ្នកក៏មិនត្រូវបោះបង់សម្បិះយ៉ាងដោយចេតនាដែរមានតាំងចិត្តក្នុងការបោះបង់មកហើយបុគ្គលណាដែលបោះបង់សម្បិះយ៉ាងដោយចេតនាគឺគេនឹងចេញពីសាសនាហើយចឹងយោងតាមហាឌីសរបស់នាំមកដោយអ៊ូបាដាអ៊ីប៊ីនសលម៉ាត់ដែលឧឡាម៉ាបានលើកឡើងក៏បង្ហាញប្រាប់ថាគឺសម្បិះយ៉ាងការបោះបង់គឺធ្ងន់ធ្ងរណាស់គឺមិនបានស្ថិតនៅក្នុងនាមជាអ៊ីស្លាមទេនៅក្នុងហាឌីសមួយទៀតដែលនាំមកដោយអាប់ឌុលឡោះអ៊ីប៊ីនសាគីគាត់បាននិយាយថាកានអស្ហាប៊ុននប៊ីនប៊ីសលឡោះអាឡៃវ៉ាសឡាំឡាយារ៉ូណាសៃអានមីណលអាម៉ាលីតារគូហ៊ូតារកាហ៊ូគូហ្វរុនហ្គៃរ៉ាសឡាហ៍រវ៉ាហ៊ូទីរមីស៊ីវ៉ាល់ខំសាហ៍វ៉ាសហ្ហាហ៊ូអាឡាសរតហ៊ីម៉ាមានន័យថាអាប់ឌុលឡោះអ៊ីប៊ីនសាគីគាត់បាននិយាយថាសាហាបតរបស់រ៉ាស៊ូលឡោះសលឡោះអាឡៃវ៉ាសឡាំមិនមើលឃើញទង្វើណាមួយដែលបោះបង់ទៅនាំឲ្យខ្លាយទៅជាកាហ្វេក្រៅពីសម្បិះយ៉ាងទេមានន័យថាបើបោះបង់សម្បិះយ៉ាងអានឹងបានខ្លាយជាកាហ្វេដោយឡែកបោះបង់ប្រការផ្សេងគឺមិននាំឲ្យខ្លាយទៅជាកាហ្វេទេអញ្ចឹងវានៅតែក្នុងស្ថានភាពធ្ងន់ធ្ងរណាចំពោះអ្វីដែលអ៊ូឡាម៉ាបានលើកឡើងអំពីទស្សនៈទាំងអស់នេះតាំងពីចំណុចដែលនិយាយថាខ្លាយទៅជាកាហ្វេនេះរហូតដល់អ៊ីប៊ីនហាហ្សឹមគាត់បាននិយាយថាដូចជារីវ៉ាយ៉ាត់អំពីអ៊ូម៉ាត់ប៊ីនខតាបអាប់ឌុរ៉ហ្មានអ៊ីប៊ីនអូវម៉ូអាសអ៊ីប៊ីនជាបាល់អាប៊ូហ៊ូរ៉ៃរ៉ាហើយនៅសាហាបផ្សេងផ្សេងទៀតដែលអ៊ីប៊ីនយ៉ាហ្សឹមអ៊ីប៊ីនហាហ្សឹមគាត់បាននិយាយថាពួកយើងមិនដែលដឹងថាមានអ្នកណាមួយក្នុងចំណោមសាហាបទាំងអស់នេះគឺផ្ទុយមានតែមានទស្សនៈផ្ទុយថាបោះបង់សម្បីយ៉ាងមិននាំឲ្យកាហ្វេគឺអត់ទេមានតែទាំងអស់ឯកភាពនេះថាខ្លាយជាកាហ្វេហើយក្នុងចំណោមនោះគឺមានអាប់ឌុលឡោះអ៊ីប៊ីនមាសអ៊ូដអាប់ឌុលឡោះអ៊ីប៊ីនអាប់បាសវ៉ាជាបៀរអ៊ីប៊ីនអាប់ឌីឡាហ៍វ៉ាអាប់ដារដារ៉ាឌីយ៉ាឡោះអាន់ហុំអិចម៉ៃនហើយដែលក្នុងចំណោមអ៊ីម៉ាំទាំង4នោះគឺអ៊ីម៉ាំអាហ្មាត់អ៊ីប៊ីនហាំបាល់គឺឲ្យតែបោះបង់សម្បិះយ៉ាងហុកុំកាហ្វេចេញពីអ៊ីស្លាមតែម្ដងចំណុចទី2ដែលអ៊ូឡាម៉ាបានលើកឡើងថាចំណុចទី2ក្នុងចំណោមចំណុចទាំង3ដែលធំធំនោះគឺថាអ្នកដែលបោះបង់សម្បិះយ៉ាងហូកុំវា
មិនហាឡាលឲ្យបុគ្គលនោះរៀបការជាមួយនឹងស្ត្រីមូស្លីមទេអីយ៉ាចង់និយាយថាអ្នកដែលបោះបង់សម្បះយ៉ាងគាត់ជាកាហ្វៀតមិនអាចបោះសម្បះយ៉ាងជាមួយស្ត្រីអ៊ីស្លាមបានទេពួកគាត់កាហ្វៀតហើយស្ត្រីអ្នកមូស្លីមនេះមិនអាចហាឡាលឲ្យគាត់ទៅរៀបការជាមួយនឹងបរិះដែលអត់សម្បះយ៉ាងដែរនេះសម្រាប់ទស្សនៈដែលលើកឡើងថាអ្នកដែលលែងសម្បះយ៉ាងគឺចេញពីសាសនាអ៊ីស្លាមមានគាត់សាសនាផ្សេងក៏សាសនាផ្សេងអញ្ចឹងវាធ្ងន់វាធ្ងន់ធ្ងរណាស់មិនមែនជារឿងមួយស្រាលនោះទេអានឹងយើងនិយាយករណីហ្នឹងចុះបើករណីដែលប្តីប្រពន្ធពីអ្នកប្តីប្រពន្ធរៀបការហើយពេលដែលរៀបការហ្នឹងជាអ្នកអ៊ីស្លាមត្រឹមត្រូវចុះបើសមាសភាពណាមួយក្នុងចំណោមទាំងពីរនេះคล้ายទៅជាអ្នកដែលបោះបង់សម្បះយ៉ាងដោយចេតនាឬក៏ដោយខ្ជិលដែលធ្លាក់ទៅឬក៏តាមទស្សនៈអ្នកដែលលើកឡើងថាអ្នកដែលបោះបង់សម្បះយ៉ាងគឺចេញពីអ៊ីស្លាមនេះអញ្ចឹងពីអ្នកប្តីប្រពន្ធនេះគឺมันអាចនោះនៅមួយគ្នាបានពួកមួយម្នាក់คล้ายជាកាហ្វៀតបានហ្នឹងអញ្ចឹងធ្ងន់ពុំមួយអ៊ីស្លាមកន្លែងនេះធ្ងន់ណាស់មិនមែនជារឿងមួយស្រាលទេអញ្ចឹងបានជាយើងអ្នកដែលមានគ្រួសារយើងដឹងហើយតែអ្នកមូស្លីមជាអ្នកដែលប្រតិបត្តិសម្បះយ៉ាងប៉ុន្តែបើក្នុងករណីបុគ្គលខ្លះឬក្រុមគ្រួសារខ្លះដែលគាត់មិនបានភាគីណាមួយក្នុងចំណោមភាគីទាំងពីរមានអ្នកបុរសឬក៏ស្ត្រីជាប្រៃពុននេះធ្វើប្រហែសក្នុងការសម្បះយ៉ាងដៃគូរបស់ខ្លួនត្រូវតែរំលឹកជាបន្ទាន់បើមិនដូច្នោះទេការរស់នៅជាមួយគ្នាគឺបញ្ហាកើតឡើងមានន័យថាបើសិនជាមួយចេញពីសាសនាអ៊ីស្លាមគឺនិកាហ៍ដែលយើងខំថែរក្សានេះគឺវាធ្លាក់អូតូម៉ាទិកតែម្ដងដោយមិនបាច់ចាំមានសាក្សីទេពីព្រោះរឿងនេះរឿងយើងបោះបង់សាសនាយើងនៅជាមួយគ្នាគឺនៅសាសនាអ៊ីស្លាមប៉ុន្តែបើយើងបោះសាសនាចេញហើយគឺដាច់ហើយអាយើងប្រឹងប្រែងថែរក្សាសម្បិយ៉ាត្រូវថែរក្សាការនិកាហ៍ការរៀបការរបស់យើងឲ្យស្របច្បាប់រហូតដល់អស់ជីវិតនេះខ្លួននេះគឺធ្លាក់ហើយខូចហើយអញ្ចឹងបើសិនជាចង់ត្រូវរើគ្នាវិញឬក៏ចង់យកគ្នាវិញមិនតាន់និកាហ៍ឡើងវិញចូលសាសនាអ៊ីស្លាមហើយនិកាហ៍ឡើងវិញអញ្ចឹងកន្លែងនេះគឺធ្ងន់ធ្ងរណាស់ដែលទាមទារឲ្យយើងទាំងអស់គ្នាត្រូវតែប្រុងប្រយ័ត្នចំពោះមសអាឡាស់នេះមិនមែនជារឿងមួយស្រាលទេដូចគ្នាដែរបើសិនជាបុគ្គលដែលមិនសម្បិយ៉ាងយោងតាមទស្សនៈដែលនិយាយថាអ្នកដែលលែងសម្បិយ៉ាងគឺចេញពីសាសនាអ៊ីស្លាមបើគាត់សម្លេះសត្វតែយើងហូបបានទេហូបអត់បានទេបើគាត់ជាអ្នកដែលសម្លេះមន់ក៏យើងហូបមន់នឹងមិនបានព្រោះគាត់មិនមែនជាសាសនាអ៊ីស្លាមមិនមែនជាមូស្លីមដែលលក្ខខណ្ឌនៃការសាក់សម្លេះសត្វនេះវាតន់តែអ្នកមូស្លីមអញ្ចឹងវាគ្រោះថ្នាក់ច្រើនមែនទេមានតែប្រឈមនឹងអ្វីដែលយើងមិនអាចជួយឬក៏មិនអាចទំនាក់ទំនងទៅលើអ្វីដែលគាត់បានធ្វើក្នុងពេលដែលគាត់មិនមែនជាអ្នកមូស្លីមនេះជារឿងគ្រោះថ្នាក់នៅជាមួយគ្រួសារវាជារឿងមួយហើយគ្រោះថ្នាក់ប៉ុន្តែបើគាត់សម្លេះសត្វក៏យើងហូបអត់បានទៀតអានេះយោងទៅតាមទស្សនៈដែលនិយាយថាអ្នកដែលលែងសម្បះយ៉ាងគឺចេញពីអ៊ីស្លាមប៉ុន្តែបើសិនជាយោងទៅតាមទស្សនៈដែលថាអ្នកលែងសម្បះយ៉ាងគឺត្រូវតែគាត់មិនទាន់ចេញពីអ៊ីស្លាមទេប៉ុន្តែគាត់បានคล้ายទៅជាអ្នកប្រព្រឹត្តនៅបាបកម្មឬក៏ប្រព្រឹត្តបំពានទៅលើច្បាប់របស់អល់ឡោះគឺ Fasik អញ្ចឹងគាត់នៅជាអ៊ីស្លាមដែរប៉ុន្តែទូសាធុនហើយដោយដែលលើកឡើងខាងដើមថាឲ្យតើបាត់ម្ដងពីរដងបីដងទៅបើសិនជាអត់តើបាត់គឺមិនមានបុគ្គលដែលក្នុងនាមជាអ៊ីស្លាមជាមូស្លីមហើយមិនសម្បះយ៉ាងទេនៅលើទុនយ៉ាងនេះចំណុចមួយទៀតដែលលន់សុំលើកយកមកចូលរួមនៅសំណុចចុងក្រោយនេះគឺឧលម៉ាបានលើកឡើងថាតេតូនទៅនឹងហូគុំរបស់អ្នកដែលបោះបង់សម្បះយ៉ាងកូនចៅមែនហូគុំកូនចៅរបស់អ្នកដែលបោះបង់សម្បះយ៉ាងដែលគាត់រៀបការជាមួយនឹងស្ត្រីមូស្លីមមែនស្ត្រីមូស្លីមស្ត្រីដែលអ៊ីស្លាមមូស្លីមហើយជាអ្នកដែលសម្បះយ៉ាងប្រតិបត្តិត្រឹមត្រូវតើដែរឡែកប្តីដែលជាអ្នកដែលបោះបង់សម្បះយ៉ាងតើកូនចៅរបស់គាត់ជាមួយនឹងស្ត្រីនេះតើនោះជាកូនចៅរបស់គាត់ឬក៏អត់
បាទសាសនាស្លាមអញ្ចឹងកន្លែងនេះអ៊ុលឡាម៉ាបានលើកឡើងថាតើតើនឹងបញ្ហាម្ដាយគឺកូនអស់នឹងគឺជាកូនរបស់ម្ដាយហើយប៉ុន្តែដោយឡែកចំពោះអ្នកដែលយល់ឃើញថាអ្នកដែលបោះបង់សម្បះយ៉ាងនេះគឺចេញពីសាសនាអ៊ីស្លាមកូនចៅរបស់គាត់នេះក្នុងពេលដែលគាត់បោះបង់សម្បះយ៉ាងនេះគឺដាច់ខាតមិនអោយចាត់ទុកថាថាមិនអាចកូននេះមិនអាចភ្ជាប់សាច់សាលោហិតឬក៏ចាត់ទុកជាកូនរបស់គាត់នោះទេអញ្ចឹងវាធ្ងន់ណាស់ស្ថានភាពបែបនេះស្ថានភាពបែបនេះពីព្រោះវាលំបាកវាលំបាកក្នុងស្ថានភាពយ៉ាងម៉េចក្នុងលំបាកវានៅពេលដែលខ្លួនជាឪពុកប៉ុន្តែក្នុងច្បាប់ចាត់ទុកថាមិនមែនជាឪពុករបស់ក្មេងឬរបស់កូនចៅរបស់គាត់នេះអានេះមិនលំបាកក្នុងការទទួលយកណាស់សម្រាប់បុគ្គលម្នាក់ម្នាក់ប៉ុន្តែវាជាលក្ខណៈច្បាប់អញ្ចឹងហើយបានជាយើងដែលឧលាម៉ាលើកឡើងនេះណាក្នុងករណីបុគ្គលដែលអត់សម្បេះយ៉ាងមាញ់មិញនេះបើសិនជាក្នុងករណីគាត់មិនដឹងទេថាការនិកាសរបស់គាត់នេះដោយសារគាត់អត់សម្ភះយ៉ាងនេះវាខូចអានឹងកូនចៅនឹងអូឡាម៉ាថាចាត់ទុកថាជាកូនចៅរបស់គាត់ទៅចុះណាប៉ុន្តែបើសិនជាគាត់ដឹងថាការនិកាសដោយគាត់មិនមែនជាអ្នកសម្ភះយ៉ាងនេះនិកាសនឹងអត់សះទេចឹងកូនចៅនេះគឺមិនគេថាមិនអាចភ្ជាប់ទៅជាឪពុករបស់កូនក្មេងទាំងអស់នោះវិញចឹងករណីនេះគឺមានស្ថានភាពនេះពីរបើសិនជាបុគ្គលនឹងគាត់បោះបង់សម្ភះយ៉ាងនេះគាត់គិតថាការនិកាសរបស់គាត់នឹងស្មានថាវាមិនអីអានឹងគាត់ល្ងងណាគាត់អត់ដឹងហុកុំអញ្ចឹងអានឹងអត់អីទេតែបើគាត់ដឹងថាការលេងសម្បេះយ៉ាងនេះហើយវានាំឲ្យនិកាសនឹងមិនសះហើយបោះបង់សម្បេះយ៉ាងនេះគឺនាំឲ្យគាត់ចេញពីសាសនាអ៊ីស្លាមហើយគាត់នៅតែប្រព្រឹត្តចឹងកូនចៅរបស់គាត់ដែលដំណាក់កាលដែលគាត់បោះបង់សម្បេះយ៉ាងហ្នឹងគឺមិនចាស់ទុកជាកូនចៅរបស់គាត់ទេនេះជាគូអ៊ុលម៉ាគាត់បានលើកឡើងអំពីបញ្ហានេះដោយសារអីដោយសារវាគ្រោះថ្នាក់ធ្ងន់ធ្ងរទៅនឹងហុកុំសម្បេះយ៉ាងចឹងកន្លែងនេះគឺទៀមទីឲ្យបងប្អូនអ៊ីស្លាមរបស់យើងដែលជាពិសេសប្រុសក្តីស្រីក្តីដែលជាអ្នកកាន់សាសនាអ៊ីស្លាមពិតប្រាកដហើយហើយមានគ្រួសារដែលអតីតមិនមែនជាអ្នកមូស្លីមប៉ុន្តែคล้ายទៅជាអ្នកមូស្លីមនៅពេលដែលរៀបការជាមួយគ្នានេះចង់បានគ្នាជាប្តីប្រពន្ធគឺមិនខុសទេឲ្យតែយើងអ៊ីស្លាមក្នុងស្ថានភាពជាអ៊ីស្លាមនិកាសក្នុងស្ថានភាពជាអ្នកអ៊ីស្លាមពិតប្រាកដគឺនិកាសនេះសោះហើយប៉ុន្តែយើងត្រូវថែរក្សាការនិកាសរបស់យើងរហូតដល់ចប់ចុងចប់ដើមមានន័យថាទាំងពីរនាក់ទាំងសម័យខ្លួនដែលសមាជិកឬក៏ខាងប្រុសឬខាងស្រីដែលចូលកាន់សាសនាអ៊ីស្លាមដើម្បីរៀបការជាមួយគ្នាក៏ត្រូវរក្សាអ៊ីស្លាមរបស់ខ្លួនដែរមិនអាចថាសះតែពេលនិកាសក្នុងនាមនាំកលីម៉ាស់ឬក៏រៀនសូត្រតែពេលរៀបការហើយអត់ប្រតិបត្តិនៅអ្វីដែលជាកាតព្វកិច្ចរបស់ខ្លួនវាអាចពាក់ព័ន្ធទៅប្រការខ្លះដែលនាំឲ្យចេញពីសាសនាអ៊ីស្លាមដោយករណីរឿងសម្បីយ៉ាងមិនមិញអានេះគ្រោះថ្នាក់មែនទេយើងនៅបន្តនៅជាមួយគ្នាគឺហាក់បីដូចជានៅដោយលេងសើចមិនបានរៀបការស្របច្បាប់ទេអញ្ចឹងប្រសិនបើពុះមួយឥស្លាមជឿនឹងអល់ឡោះជាម្ចាស់ត្រូវស្វះស្វែងបញ្ហានេះត្រូវដោះស្រាយមិនអាចទុកបណ្ដោយអញ្ចឹងបានទេណាយើងខ្លួនឯងគ្រួសាររបស់យើងយើងដឹងណាមិនអាចណាមួយជួយយើងក្រៅពីខ្លួនយើងជួយខ្លួនបានទេអញ្ចឹងយើងណែនាំទៅជាពិសេសអ្នកដែលជាឥស្លាមពីអសាលដើមមនុស្សគឺយើងត្រូវតែធ្វើជាគំរូទោះបីយើងជាស្ត្រីក៏ដោយឬក៏យើងជាបុរសត្រូវធ្វើជាគំរូជាមួយនឹងគ្រួសាររបស់ខ្លួនដោយសារគ្រួសាររបស់ខ្លួនគាត់ទៅបញ្ចូលកាន់សាសនាអ៊ីស្លាមថ្មីថ្មោងពេលខ្លះគាត់មិនដឹងថាប្រតិបត្តិអ្វីដែល 100% ដូចយើងពីដើមមកទេអញ្ចឹងបើសិនជាខ្លួនយើងខ្លួនឯងមិនប្រតិបត្តិផងតើឲ្យអ្នកដែលពឹងយើងក្នុងនាមជាប្តីឬជាប្រពន្ធនេះឲ្យគាត់ប្រតិបត្តិយ៉ាងម៉េចអញ្ចឹងកន្លែងនេះសូមឲ្យពុំមួយអ៊ីស្លាមគិតគូរឡើងវិញណែគិតគូរឡើងវិញដើម្បីអីដើម្បីឲ្យបានស្លាមាត់ទេ
ព្រោះកូនចៅរបស់យើងគ្មានឪពុកឬកូនចៅរបស់យើងគ្មានខាងគេហៅថាខ្សែវលីក្នុងពេលដែលទៅនិកាសវាមានសំណាងទៅនិកាសទៅដល់សួរវលីអត់វលីអត់មានផងព្រោះគ្រួសាររបស់លិនចូលមកអ៊ីស្លាមនេះគឺចូលមកតែមិនពិតប្រកបអញ្ចឹងខ្សែវលីរបស់គាត់អត់មានទេយើងធំឡើងគ្នាក៏គិតគូគេថាមានឪពុកដែរប៉ុន្តែមិនសមរម្យមិនអាចនិកាសខ្លួនឲ្យកូនខ្លួនឯងបានអានេះក៏គិតគូបញ្ហាទាំងអស់នេះមិនអាចបធូរបន្ថយបានទេចឹងការស្វែងយល់ការរំលឹកគ្នាជាប្តីប្រពន្ធឲ្យប្រតិបត្តិសម្បញ្ញាជាកតបកិច្ចរបស់យើងដែលជាពិសេសអ្នកដែលមានដើមកំណើតជាអ្នកមូស្លីមគឺអ្នកត្រូវតែជាអ្នកដែលដើរតួសំខាន់បំផុតទោះបីជាខ្លួនជាស្ត្រីក៏ដោយតើដើរតួសំខាន់បំផុតបើសិនជាយើងមានសំណាងជាមួយនឹងបរិយជាប្តីរបស់ខ្លួននឹងមិនមែនជាធាតដើមជាអ្នកមូស្លីមតែគាត់ពេញចិត្តសាសនាអ៊ីស្លាមហើយក៏យើងត្រូវតែផ្ដល់នៅអ្វីដែលជារឿងពិតនៅក្នុងសាសនាអ៊ីស្លាមដើម្បីឲ្យគាត់ប្រតិបត្តិតែបើគាត់មិនប្រតិបត្តិតាមអានឹងជាជំរើសរបស់គាត់យើងត្រូវតែមានមធ្យោបាយដើម្បីរំលឹកហើយធ្វើយ៉ាងណាក៏ដោយឲ្យខ្លួនទាំងពីរនាក់ប្តីប្រពន្ធខ្លាយទៅជាអ្នកមូស្លីមបានស្លាមាត់ក្នុងការរស់នៅជាមួយគ្នាយើងសូមពីអល់ឡោះសុបហានតាឡាសូមពីអល់ឡោះជំរុញទឹកចិត្តអ្នកមូស្លីមនិងអ្នកដែលពេញចិត្តសាសនាអ៊ីស្លាមឲ្យប្រកាន់ខ្ជាប់នឹងការប្រតិបត្តិសម្បះយ៉ាងព្រោះសម្បះយ៉ាងជាលក្ខខណ្ឌពិសេសបំផុតក្នុងពេលដែលឬក៏ក្នុងអាចចាត់ទុកថាជាការคลายទៅជាអ្នកមូស្លីមមិនមូស្លីមដល់ការសម្បះយ៉ាងដោយដែលយើងលើកឡើងខាងដើមយើងសូមព្រះអម្ចាស់ជាម្ចាស់ទទួលយកសម្បះយ៉ាងរបស់យើងហើយសូមទ្រង់ផ្ដល់នូវផលបុណ្យទៅលើសម្បះយ៉ាងរបស់យើងដើម្បីឲ្យយើងទទួលបាននូវផលកុសលទាំងអស់នេះសម្រាប់ប្រើប្រាស់ទាំងលោកីយ៍នៅថ្ងៃបរលោក هذا وصلى الله نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته